បាទសួស្តីបងប្អូនអ្នកនាងស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទនេះគឺជាវីដេអូមួយទៀតដែលខ្ញុំមករៀនពាក់ព័ន្ធនឹង YouTube តាមប្រព័ន្ធទូរស័ព្ទដែលជាវីដេអូមួយពាក់ព័ន្ធនឹងការផ្ដល់សិទ្ធិអញ្ចឹងបងប្អូនដែលចង់ឲ្យខ្ញុំមើល Channel ឲ្យក៏ដូចជាត្រួតពិនិត្យ Channel រៀបចំ Channel ពិសេសជាងគេបងប្អូនដែលទិញម៉ោងពីខាងសេវាកម្មសមាគមខ្ញុំអញ្ចឹងខ្ញុំតម្រូវឲ្យបងប្អូនអ្នកនាងផ្ដល់សិទ្ធិឲ្យខ្ញុំជាមុនសិនដើម្បីខ្ញុំគ្រប់គ្រង Channel បងប្អូនដូចជាត្រួតពិនិត្យរាល់ម៉ោងដែលកើនឡើងបាទអូខេអញ្ចឹងបងប្អូនអ្នកនាងចូលទៅកាន់ជ្រោមបងប្អូនណាអញ្ចឹងផលប្រយោជន៍មានច្រើនបងប្អូនអ្នកនាងខ្ញុំអត់ត្រូវការ email password ទេខ្ញុំត្រូវការតែ set ទេដើម្បីគ្រប់គ្រង channel បងប្អូនស្រួលក្នុងការតាមដានម៉ោងបងប្អូនអ្នកនាងរៀបចំ channel បងប្អូនទាំងអស់គ្នាបាទអញ្ចឹងចូលកន្លែង3គ្រាប់ខាងលើនេះយើងចុចមកបងប្អូនអ្នកនាងចូលខាងក្រោមយកថាពាក្យថា desktop site បងប្អូនណានេះ desktop site ដែលបងប្អូនជ្រើសរើសរួចហើយនេះ desktop siteបាទបន្តមកទៀតបងប្អូននេះចុចសញ្ញា logo icon ខាងលើនេះមកបងប្អូននេះចុច icon អូខេបាទចុច icon ហើយបងប្អូននេះចុចកន្លែងមួយទៀតហៅថា YouTube Studio បាទចុច YouTube Studio បាទចុចយក YouTube Studio បាទបន្តមកទៀតវានឹងនាំបងប្អូនមកកាន់កន្លែងមួយទៀតបាទនេះគឺជាការផ្ដល់សិទ្ធិនៅលើ Master Channel បងប្អូនអ្នកនាងដែលវីដេអូមុនខ្ញុំបង្ហាញពាក់ព័ន្ធនឹងការផ្ដល់សិទ្ធិលើ Brand Channel ប៉ុន្តែវីដេអូនេះខ្ញុំបង្ហាញពាក់ព័ន្ធនឹងការផ្ដល់សិទ្ធិនៅលើ Master Channel បាទអូខេសឹងរំចាំតិចសិនបងប្អូនអ្នកនាងបាទអូខេអញ្ចឹងបន្ទាប់ពីបងប្អូនអរគ្នាចូលមកដល់ចំណុចត្រង់នេះបងប្អូនសូម scroll ខាងក្រោមនេះតិចមកឡើងមកខាងក្រោមនេះបងប្អូនឃើញសញ្ញាកងចាក់មួយទេបាទឬក៏សញ្ញាខាងលើនេះបងប្អូនចុចខាងលើនេះមកអាត្រេ3គ្រាប់ហ្នឹងវាចេញបែបនេះអញ្ចឹងបងប្អូននឹងឃើញកន្លែងសញ្ញាមួយហៅកងចាក់គេហៅ setting channel លើទី2ណាបាទចុចកន្លែង setting ហ្នឹងមកបងប្អូនគ្នាបាទចុច setting ហ្នឹងហើយបងប្អូននឹងឃើញមកផ្ទាំងទៀតកន្លែងនេះអញ្ចឹងបងប្អូនគ្នាសូមជ្រើសរើស1 2 3 4លំដាប់ទី4គេហៅថា permission ការផ្ដល់សិទ្ធិបាទចុចទី4នេះមកហើយបងប្អូនគ្នាសូម invite បងប្អូនគ្នាណាចុចកន្លែងនេះ invite បាទ invite ឈ្មោះខ្ញុំមកបងប្អូនគ្នា invite ចុច invite បាទត្រង់ចំណុចនេះបងប្អូនគ្នាសូមដាក់ email ខ្ញុំចូលបងប្អូនណាសូមដាក់ email ខ្ញុំចូលអញ្ចឹងខ្ញុំនឹងបកគល email ឲ្យបងប្អូនគ្នាដាក់ចូលបាទអញ្ចឹងបងប្អូនគ្នាអាចវាយតាមខ្ញុំមកដាក់ email ហ្នឹងក៏បានដែរបាទនេះ email អូខេអក្សរ H Y D O L A បាទ007@gmail.com បាទអូខេកន្លែងហ្នឹងគឺកន្លែងដាក់ email របស់ខ្ញុំបងប្អូនសេអញ្ចឹងមកក៏បានដែរនេះជា email របស់ខ្ញុំផ្ទាល់តែម្ដងបាទអូខេដាក់ហ្នឹងមកបងប្អូននេះហើយសូមចុចកន្លែងនេះ select បាទចុច tray ខាងក្រោមមួយមកបងប្អូននេះចុចថា manager បាទសូមផ្ដល់សិទ្ធិខ្ញុំជា manager ណាបាទបើសិនទុកចិត្តខ្ញុំចាំទិញមួយខ្ញុំព្រោះខ្ញុំត្រូវការសិទ្ធិគ្រប់គ្រងធំដើម្បីគ្រប់គ្រង channel បងប្អូនការពារមានបញ្ហាខ្ញុំអាចជួយបានច្រើនតែប៉ុណ្្នឹងទេអូខេបាទបើសិនជាឲ្យខ្ញុំតែ view editor ក៏បាននេះត្រឹម editor ក៏បានដែរអូខេប៉ុន្តែ manager នេះគឺសិទ្ធិរៀងខ្ពស់បន្តិចស្មើនឹង owner ណាបងប្អូននេះអញ្ចឹងខ្ញុំសូមយកសិទ្ធិជា manager រាល់ការទិញម៉ោងពីខ្ញុំសូមសិទ្ធិជា manager ដើម្បីស្រួលគ្រប់គ្រង channel បងប្អូននេះបានទូលំទូលាយជាងបាទបន្តមកទៀតសូមចុចពាក្យថា done បាទចុច done ហើយបងប្អូននេះសូមតែប៉ុណ្្នឹងមកបានហើយបងប្អូននេះហើយយើងចុច save បាទចុច save ណាបងប្អូននេះអញ្ចឹងកន្លែងនេះ pending invitation មានថារងចាំខ្ញុំ accept សិនទៅខ្ញុំចូលទៅកាន់ channel បងប្អូននេះបានបែបនេះគឺឃើញហើយពាក់ព័ន្ធនឹងបែបនេះគឺខ្ញុំខ្លាចជាសិទ្ធហើយអូខេអញ្ចឹងកន្លែងនេះពេល invite ភ្លាមអញ្ចឹងយើងរងចាំសិនតមកទៀតចុងក្រោយបងប្អូននេះចុច save បាទចប់ហើយបងប្អូននេះគឺជាការផ្ដល់សិទ្ធិនៅលើ Master Channel ដែលខ្ញុំមានសិទ្ធិក្នុងការចូលទៅកាន់ Channel បងប្អូនទាំងមូលតែម្ដងប៉ុន្តែខ្ញុំមិនមានសិទ្ធិក្នុងការលុប Channel បងប្អូនទេខ្ញុំមានសិទ្ធិក្នុងការស្នើសុំ monetize ដោយមិនចាំបាច់ត្រូវការ email មិនចាំបាច់ត្រូវការpassword អ្វីទាំងអស់បាទនេះគឺជាផលប្រយោជន៍វាដើម្បីយើងអាចមើលម៉ោងបាននេះបងប្អូននេះបាទចុចអាសញ្ញាដុល្លារនេះមកគឺបងប្អូនឃើញម៉ោងរបស់ខ្ញុំហើយនេះបាទនេះគឺជាម៉ោងរបស់សមាគមកម្ពុជាវាដកអស់30ម៉ោង
ok đọ chất một phay bay màu bạn đọ một phay bay màu này một phay bay màu đọ sợ dùng bánh khơi chỉnh pa rồi màu pa rồi ở đọ nó đọ là mấy chế ok chẳng nhom trời ca mưa màu bong này lại đi ná bà sân chia nhom bạn vô chẳng thế nhom trời ca xua bong ro ngày xua bong on ro ngày pi ngày mà đo bay ngày đó nhom thời xua chẳng nhom vô nằng má nhom cục rốn ao nhom ai mưa vì tao bong này bà sân nhom cả đấy na mình xong rôm đôi con mình xua thế nhom ai thưa ca này nôm bong bóng nó này bác đưa có chui bong bóng này nó cả edit bàn nè ok bạn ở con tra sản phẩm video mới mình tập năng tế cứ chỉ cả đo sức chia mình nó chớ nó lơ master channel hỏi pra tam một bọn tụ sạp bạn ở con bye bye